ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនៅថ្ងៃទី16ខែកក្កដាឆ្នាំ2024ច្បាប់ចរាចរណ៍ផ្លូវគោកត្រូវបានក្រសួងមហាផ្ទៃសម្រេចបន្ថែមមាត្រាថ្មីនិងកែសម្រួលចំនួន52មាត្រាក្នុងចំណោម92មាត្រាតាមក្រសួងមហាផ្ទៃការបន្ថែមមាត្រាថ្មីនិងការកែសម្រួលលើមាត្រាដែលមានស្រាប់ធ្វើឡើងដោយមានការសហការជាមួយក្រសួងសាធារណការនិងដឹកជញ្ជូនរួមទាំងក្រសួងយុតិធម៌ចំណែកការបន្ថែមមាត្រាថ្មីនិងការកែសម្រួលលើមាត្រាមួយចំនួននៃច្បាប់ចរាចរណ៍ផ្លូវគោកនេះត្រូវបានក្រសួងមហាផ្ទៃបញ្ជាក់ថាគឺដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកខណៈនៃឆមាសទី1ឆ្នាំ2024អត្រាមនុស្សស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍បានកើនឡើង 5% និងអ្នករងរបួសកើន 2%សម្រាប់លោកគង់រតនៈទីប្រឹក្សាឯករាជ្យផ្នែកចរាចរណ៍ផ្លូវគោកបានលើកឡើងថាការបន្ថែមច្បាប់ថ្មីនិងការកែសម្រួលលើច្បាប់ដែលមានដល់ទៅជាង 50% បែបនេះស្ទើរតែដូចនឹងការបង្កើតច្បាប់ចរាចរណ៍ថ្មីទៅហើយទោះយ៉ាងណាលោកសំឡឹងឃើញថាការបន្ថែមនិងការកែសម្រួលនេះមានទាំងគុណសម្បត្តិនិងគុណវិបត្តិសម្រាប់ខ្ញុំវាគឺ 50% ទៅហើយតើទៅជាមួយនឹងការកែហ្នឹងគឺវាទៅការបោះពីការកែជំនួសក៏សម្រាប់បើយើងគឺឲ្យមានទៅលើបាច់ខ្លឹមដូចខ្ញុំជឿជាក់ថាមានការជំនួសច្រើនហ្នឹងគឺស្ទើរតែជាការស្ទើរដាក់ថ្មីទៅហើយប៉ុន្តែទោះជាយ៉ាងណាខ្ញុំគិតថាដើម្បីបំពេញតម្រូវការក្នុងការអនុវត្តក៏ឲ្យមានការទទួលអីនេះវាជារឿងល្អហើយធ្វើការកែច្រើននេះមានរឿងដែលហៅគុណសម្បត្តិនិងគុណវិបត្តិដែលគុណសម្បត្តិនេះខ្ញុំគិតថាតែថ្ងៃមុខយើងនឹងមានគ្រប់ជ្រុងជ្រោយឬក៏មានច្រើនជាងមុនប៉ុន្តែគុណវិបត្តិនេះគឺថាអ្នកដែលធ្វើមុននេះខ្វះឬក៏យ៉ាងម៉េចតែនឹងមានបញ្ហាអំពីសមត្ថភាពរឿងចឹងទេប៉ុន្តែជាក់ស្ដែងយើងឃើញនៅកន្លងមកសម្បីតែមានប្រាដែលមាននៅមិនទាន់កែសម្រួលនេះយើងឃើញថាមានការអនុវត្តច្បាប់នេះមិនទាន់បានពេញលេញផងអញ្ចឹងយើងទៅថែមទៅទៀតនេះជាក្តីកង្វល់របស់ខ្ញុំយើងបារម្ភអំពីសមត្ថភាពនៅក្នុងការអនុវត្តទៅតាមបញ្ញត្តិច្បាប់ក៏ដូចជាការបកស្រាយច្បាប់នេះនឹងមានការជជែកវាបន្តទៅទៀតប៉ុន្តែទោះជាយ៉ាងណាខ្ញុំលើកទឹកចិត្តថាយើងមានច្បាប់ជារឿងដែលតសាវិទ្យាច្បាប់ធ្វើឡើងសម្រាប់ទាំងអស់គ្នាហើយសង្ឃឹមថានេះអនុវត្តច្បាប់នឹងយើងច្បាប់ត្រូវអនុវត្តឲ្យបានស្មើភាពគ្នាប្រកបដោយសមណាភាពទៅនឹងយើងទទួលបានភាពសុខស្ងាត់ទាំងអស់គ្នាហើយបាទចំណែកលោកគឹមបញ្ញានាយកអង្គការមូលនិធិបង្ការរបួសអាស៊ី AIP យល់ថា52មេត្រាដែលក្រសួងសម្រាប់បន្ថែមនិងកែសម្រួលអាចជាការកែពាក្យពេចន៍ឬបន្ថែមច្បាប់ពីលើតិចតួចដើម្បីស្របតាមបរិបទកម្ពុជាដែលមានកំណើនរថយន្តថ្មីថ្មីជាដើមត្រង់ចំណុចនេះលោកគឹមបញ្ញាគាំទ្រក្នុងការកែសម្រួលនិងបន្ថែមថ្មីតែលោកក៏ស្នើឲ្យមានការពិចារណាមួយចំនួនដូចជាលើអ្នកបើកបរម៉ូតូនិងអ្នកបើកកង់បីចំណុចដែលយើងខ្ញុំចង់ស្នើឲ្យមានការពិចារណាហ្នឹងគឺទីមួយតកតងជាមួយនឹងការកំណត់ឲ្យអ្នកបើកបរម៉ូតូដែលមានទំហំសន្លឹង125សង់ទីម៉ែត្រគូបចុះមកក្រោមហ្នឹង125 124 123ណាបាទត្រូវតែមានប័ណ្ណបើកបរឬយ៉ាងហោចណាស់នៅក្នុងដំណាក់កាលអន្តរការបើយើងគិតថាយើងមិនទាន់រៀបចំខ្លួនបានរួចរាល់បាទគួរតែតម្រូវណាឲ្យអ្នកបើកបរម៉ូតូហ្នឹងត្រូវតែឆ្លងកាត់ការបណ្ដុះបណ្ដាលរយៈពេល1ថ្ងៃឬ2ថ្ងៃណាដែលបណ្ដុះបណ្ដាលពង្រឹងណាសមត្ថភាពណាដោយណាស្ថាប័នជំនាញឧទាហរណ៍ដោយមន្ទីរសាធារណការនិងជូនណារាជធានីខេត្តឬក៏ដោយការឡៃនគរបាលចរាចរណ៍ផ្លូវគោករាជធានីខេត្ត2តកតងជាមួយនឹងខាងកង់3ឥណ្ឌាដែលយើងឃើញថាមានការប្រើប្រាស់កាន់តែច្រើនឡើងយើងកំណត់ឲ្យច្បាស់
ថាពួកគាត់នឹងត្រូវឲ្យពាក់មួកសុវត្ថិភាពឬក៏ត្រូវពាក់ខ្សែក្រវ៉ាត់បាទបើសិនជាពាក់ខ្សែក្រវ៉ាត់អ្នកជីវិតក្រោយនឹងក៏ត្រូវតែពាក់ខ្សែក្រវ៉ាត់ដែរត្រូវពាក់មួកបាទអញ្ចឹងអ្នកខាងមុខបាទក៏ត្រូវពាក់មួកសុវត្ថិភាពក្រោយក៏គួរពិចារណាត្រូវតែពង្រឹងចំនួនឲ្យមានការពាក់ខ្សែក្រវ៉ាត់ដែរមិនគិតថារបស់គេផលិតមកនឹងគេមានខ្សែក្រវ៉ាត់ហើយតាមដែលខ្ញុំដឹងខ្ញុំធ្លាប់ជិះខ្ញុំឃើញណាប៉ុន្តែកន្លងអាសេរីថ្មីថ្មីមកដោយសារឃើញយើងមិននិយមប្រើប្រាស់ខ្សែក្រវ៉ាត់គេដកចោលណាបាទប៉ុន្តែដែលធ្លាប់ជិះគឺមានលោកគឹមបញ្ញាបន្តថាគួរពិចារណាពីនិតលើល្បឿននៅតាមទីប្រជុំជននិងមួកសុវត្ថិភាពអ្នកបើកបររួមទាំងទោសទណ្ឌលើអ្នកបើកបរដែលបង្កផលប៉ះពាល់តែរត់គេចចំណុចទី3គឺតាក់ទងនឹងល្បឿនបាទខ្ញុំគិតថាល្បឿននេះប្រហែលជាគេនឹងកំណត់នៅក្នុងអនុក្រឹត្យស្ដីពីការកំណត់ល្បឿនដ ਲਾਈ ប៉ុន្តែបើអាចបានគឺថាភ្ជាប់ជាមួយគ្នានឹងថាសូមឲ្យមានការកែប្រែការកំណត់ល្បឿននៅតំបន់សាលារៀនត្រឹម30គីឡូម៉ែត្រក្នុងម៉ោងល្បឿនអតិបរមាបាទយើងក៏អាចកំណត់ម៉ោងអញ្ចឹងណាបាទពីម៉ោងពេលព្រឹកអីយ៉ាងហោហែអញ្ចឹងណាបាទដល់ម៉ោងណាអញ្ចឹងទៅបាទជាពិសេសម៉ោងដែលសិស្សយើងគាត់ត្រូវធ្វើដំណើរណាទៅមកសាលារៀនទី2គឺរថយន្តដឹកកម្មករយោជិតគួរកំណត់ឲ្យត្រឹមតែល្បឿនណាចន្លោះពី50ទៅ60គីឡូម៉ែត្រក្នុងម៉ោងប៉ុណ្ណោះណាល្បឿនអតិបរមានៅក្រៅប្រជុំជនមុខទី4យើងគួរពិនិត្យមើលនៅក្នុងក្រមសារច្បាប់ថាតើអាចមានការកំណត់យ៉ាងម៉េចទាក់ទងជាមួយនឹងរឿងការផ្ដល់មួកសុវត្ថិភាពណាបាទខ្ញុំឃើញដូចបទពិសោធន៍ប្រទេសដទៃគេក្រងកំណត់ដែលថារាល់ការទិញដូរម៉ូតូណាទិញដូរម៉ូតូហ្នឹងគឺអ្នកលក់ហ្នឹងគាត់ត្រូវមានកាតព្វកិច្ចផ្ដល់មួកសុវត្ថិភាពបាទទៅដល់អ្នកទិញបាទអញ្ចឹងដោយសារយើងឃើញបញ្ហាប្រឈមរបស់យើងនេះទោះបីយើងមានច្បាប់កំណត់ឲ្យអ្នកបើកបរណាចាប់ពីឆ្នាំ2007ទៅត្រូវពាក់មួកអ្នករួមដំណើរពី2015មកណាត្រូវពាក់មួករួមទាំងកុមារផងបើតែយើងឃើញអត្រានៃការពាក់មួកហ្នឹងគឺនៅមានកម្រិតនៅឡើយចំណុចទី5តែខ្ញុំស្នើថាយើងគួរពិនិត្យមើលដែរគឺតាក់ទងជាមួយនឹងរឿងការកំណត់ទុះទន់តាក់ទងជាមួយនឹងការកំណត់ទុះទន់សូមឲ្យការកំណត់ទុះទន់សម្រាប់អ្នកបើកបរដែលគាត់បកកគ្រោះថ្នាក់ហើយបើករត់គេចបាទពីកន្លែងកើតហេតុសូមឲ្យមានទុះទន់នឹងធន់ជាងពេលបច្ចុប្បន្នបាទទី1ហើយទី2គួរបន្ថែមណាទុះទន់បន្ថែមផ្សេងៗទៀតណាដើម្បីឲ្យអ្នកបើកបរទាំងនោះគាត់មានការរៀងចារលោកស្រីមិនម៉ានាវីអគ្គលេខាធិការនីអគ្គលេខាធិការដ្ឋានគណៈកម្មាធិការជាតិសុខភាពចរាចរណ៍ផ្លូវគោកអះអាងថាការបន្ថែមថ្មីនិងការកែសម្រួលសេចក្តីព្រាងច្បាប់ថ្មីស្តីពីច្បាប់ចរាចរណ៍ផ្លូវគោកដែលមានដល់ទៅជាង50មេត្រាគឺគ្រាន់តែកែសម្រួលលើពាក្យពេចន៍ប៉ុណ្ណោះចំណែកការបន្ថែមថ្មីលោកស្រីបញ្ជាក់ថាដើម្បីរឹតបន្តឹងលើការប្រើសូរស័ព្ទនិងភ្លើងសញ្ញាពិសេសដែលបង្កអសន្តិសុខគ្រាន់តែថាវាច្រើនមេត្រាហ្នឹងដោយសារថាយើងកែសម្រួលពាក្យពេចន៍អីឲ្យវាត្រូវតែប៉ុណ្ណឹងឯងបានវាច្រើនមេត្រាហ្នឹងតាមពិតមេត្រាដែលថ្មីហ្នឹងគឺយើងចង់បន្ថែមអារឿងយើងរត់បន្តឹងអាការប្រើប្រាស់អាសូរស័ព្ទប្រើសូរស័ព្ទហើយនឹងភ្លើងសញ្ញាពិសេសដែលយើងបារម្ភថាអ្នកណាបើសិនអ្នកឲ្យអាភ្លើងសញ្ញាសិនសញ្ញាហើយនឹងការប្រើសូរស័ព្ទនឹងវាចេះតែរៀលដាលទៅវាអាចមានឡានដែលវាប្រើនឹងវាបកពីលក្ខកម្មអីវាធ្វើឲ្យអាសន្នចប់ទៅតែប៉ុណ្្នឹងទេហើយនឹងមួយចំនួនទៀតយើងធ្វើឲ្យវាត្រូវដូចជារឿងប្រវែងឡានដែលត្រូវឲ្យប្រើប្រាស់អីដែលដឹកជូនធំធំហ្នឹងយើងមិនដាក់ក្នុងច្បាប់ទៀតដូចយើងដាក់ទៅក្នុងអនុក្រឹត្យអីចឹងតែយើងធានាសម្រួលឲ្យវាអញ្ចឹងទេឲ្យវាត្រូវទៅតាមស្ថានភាពបច្ចុប្បន្ននឹងវាអត់មានអីដែរខុសនឹងនេះចា៎លោកគង់រតនៈបន្ថែមថាបើមានច្បាប់ដែលបានកែសម្រួលល្អហើយត្រូវទៀមទាឲ្យអនុវត្តបានត្រឹមត្រូវទៅអាចសម្រេចជោគជ័យ
ែយ៉ាងណាទីប្រឹក្សាឯករាជ្យផ្នែកចរាចរណ៍ផ្លូវគោករូបនេះបានគ្រប់គ្រងលើការកែសម្រួលច្បាប់ចរាចរណ៍ផ្លូវគោកតែចំពោះលទ្ធផលបែបណាលោកថាចាំពិនិត្យមើលពេលក្រោយសម្រាប់ខ្ញុំជាការរួមចំណែកប៉ុន្តែដូចខ្ញុំជំនាបកន្លងមកអញ្ចឹងថាមានច្បាប់ល្អហើយគឺទីមានការអនុវត្តល្អត្រឹមត្រូវទៀតអាហ្នឹងបានយើងអាចសម្រេចបានមានន័យថាដូចច្បាប់នឹងថាដូចជាផែនការអញ្ចឹងដែលបានកំណត់អំពីទិសដៅថាយើងគួរធ្វើអីហើយបន្ទាប់មកទៀតយើងគួរធ្វើបែបណាអញ្ចឹងនៅក្នុងបរិបទដែលការកែសម្រួលនឹងខ្ញុំជឿជាក់ថាយើងមានជាមួយខ្វះខាតហើយដែលយើងត្រូវកែសម្រួលក៏ប៉ុន្តែអ្វីដែលយើងគួរឲ្យទាញការពិចារណាវិញថាតើការយកច្បាប់ដែលបានកែសម្រួលទៅអនុវត្តនោះគាត់អនុវត្តបានដូចច្បាប់នឹងឬក៏អត់ឬក៏គាត់ធ្វើលើសឬក៏គាត់ធ្វើខ្វះអីអញ្ចឹងគឺជារឿងមួយទៀតប៉ុន្តែសម្រាប់ខ្ញុំនិយាយជារួមគឺខ្ញុំគ្រប់គ្រងថាពីព្រោះការកែសម្រួលច្បាប់មួយមានការដែលចូលរួមពីអ្នកជំនាញក៏ដូចជាចូលរួមពីផ្នែកដែលពាក់ព័ន្ធនឹងច្រើនដើម្បីធ្វើឲ្យច្បាប់ជឿនអនុវត្តទៅអំពីការប្រតិបត្តិជាងជារួមខ្ញុំគិតថាវាជាការរួមចំណែកមួយយ៉ាងសំខាន់ហើយថាបើយើងលទ្ធផលប៉ុណ្ណានោះខ្ញុំគិតថាយើងរងចាំមើលការអនុវត្តទាំងអស់គ្នាបានយើងអាចឆ្លើយបានបាទលោកកឹមបញ្ញារំលឹកថាការអនុវត្តច្បាប់គឺជារឿងចាំបាច់បន្ថែមពីលើរឿងកែសម្រួលច្បាប់ទន្ទឹមគ្នាលោកស្នើឲ្យពង្រឹងការអនុវត្តច្បាប់ឲ្យកាន់តែទូលំទូលាយនិងស្មើភាពការអនុវត្តច្បាប់គឺជារឿងចាំបាច់បន្ថែមពីលើការធ្វើវិសោធនកម្មនេះឬក៏ការកែសម្រួលទៅលើច្បាប់ស្តីពីចរាចរណ៍ផ្លូវគោករបស់យើងនេះបាទអញ្ចឹងហើយខ្ញុំស្នើសុំថាសូមឲ្យទន្ទឹមនឹងពេលដែលយើងកំពុងពិនិត្យកែសម្រួលទៅលើច្បាប់បាទយើងត្រូវពង្រឹងការអនុវត្តច្បាប់របស់យើងឲ្យបានកាន់តែទូលំទូលាយឲ្យបានកាន់តែជាប់លាប់បាទហើយធ្វើផ្ដោតលើកត្តាហានិភ័យនិងត្រូវអនុវត្តច្បាប់ដោយស្មារតីមានតម្លាភាពហើយត្រឹមត្រូវបាទដើម្បីធ្វើយ៉ាងណាយើងអាចបង្ការនិងកាត់បន្ថយចរាចរណ៍នេះដូចយើងបានឃើញជាក់ស្ដែងបាទទោះបីយានយន្តចុះបញ្ជីច្រើនលំហូរចរាចរណ៍ច្រើនប៉ុន្តែចំនួនអ្នកស្លាប់បើយើងធៀបជាមួយនឹងឆ្នាំណាពីមុនគឺថយចុះច្រើនណាហើយថយចុះតិចជាងការព្យាករណ៍ណាច្រើនជាងការព្យាករណ៍បាទដែលការព្យាករណ៍ហ្នឹងថាបើសិនជាមិនមានវិធានការទេ2023វាត្រូវមាន2300 2200ជាងអ្នកនោះដែលស្លាប់បើប្រែយើងបាទនៅត្រឹមតែ1509តួលេខបលិសហើយរបបសុខាភិបាលអាចថា150 200 250យើងនៅទៀតជាងការព្យាករណ៍ឆ្ងាយលោកស្រីមិនម៉ានាវីថានៅពេលមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធដែលប្រើផ្លូវនឹងអាចកាត់បន្ថយបាននៅគ្រោះថ្នាក់ចរាចរណ៍ធម្មតាតើគណៈដាក់ច្បាប់ថ្មីទៅហើយមានការខិតខំរៀងខ្លួននិងមានការចូលរួមពីគ្រប់អ្នកប្រើប្រាស់ផ្លូវទាំងអស់ទៅយើងអាចកាត់បន្ថយបានហើយគ្រោះថ្នាក់ចរាចរណ៍ហ្នឹងមកពីយើងអត់ព្រមទាំងអស់គ្នាមិនបានចូលរួមគ្រប់ច្បាប់អញ្ចឹងណាបានជាវានាំឲ្យមានគ្រោះថ្នាក់ច្រើនណាច្បាប់ក៏ដាក់ចេញទៅវាស្រួលងាយស្រួលហើយងាយស្រួលគ្រប់គ្រងធ្វើការទាសម្ដាប់ធ្នាប់ហើយទប់ស្កាត់អាមពើល្មើសអីផ្សេងៗអញ្ចឹងចា៎លោកកឹមបញ្ញាហើយបើយើងអនុវត្តទៅប្រកបដោយតម្លាភាពដោយស្មារតីភាពបានត្រឹមត្រូវយើងក៏នៅតែអាចកាត់បន្ថយណានៅគ្រោះថ្នាក់ចរាចរណ៍ការស្លាប់ការរងរបួសដូចដែលយើងបានឃើញទាំងអស់គ្នាស្លាប់នៅក្នុងឆ្នាំ2015យើងមានអ្នកស្លាប់ច្រើនផុតណានៅកម្ពុជាគឺ2231អ្នកបាទប៉ុន្តែនៅពេលដែលយើងមានច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកថ្មីចាប់ដើមអនុវត្ត2016យើងឃើញចំនួននឹងថយចុះបាទយ៉ាងច្រើនពី2231មកនៅត្រឹមណា1852អ្នកឆ្នាំ2020យើងចាប់ផ្ដើមដាក់ការអនុវត្តច្បាប់ជាអត្ថិភាពបន្ថែមទៀតបន្ទាប់ពី2019យើងឃើញមានការកើនឡើងបាទដល់2023
យើងឃើញអ្នកស្លាប់តួលេខរបស់ប៉ូលីសនៅសល់ត្រឹម1509បូកស្ថាប័នទៀតខ្ញុំគិតថាអាចបូក200បូកអីអញ្ចឹងវានៅតែទៀតជាងឆ្នាំ2016ដែលមានអ្នកស្លាប់រហូតដល់1852